្រះតមានពភាកព្រះអង្គសម្ដែងថាសុខាសង្ឃៈសសមគីបានន័យថាក្រុមពួកសង្ឃក្តីពួកគិរីវាសក្តីសាមគ្គីគ្នាគឺនាំមកនៅសុខលោកគ្រូអគ្គបណ្ឌិតគាត់ចងក្រងថាសុខាសង្ឃៈសសមគ្គីក្រុមពួកសង្ឃជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកគ្នាគ្នានេះហើយគឺជាជំរំក្តីសុខសុខនេះវាជាជំរំទៀតណាញាតិញោមបានន័យថាសុខដល់ដងឧត្តមសុខដល់ក្រៃលែងយើងទាំងអស់គ្នាជាពុទ្ធបរិស័ទបានជួយលើកស្ទួយកម្រិតនៃពុទ្ធសាសនាជាពិសេសឲ្យសាសនារបស់ព្រះតមានពភៈនៃយើងអាចរុងរឿងឋិតថេរចេរកាលទៅបានយូរអង្វែងអាស្រ័យលើពុទ្ធបរិស័ទចេះរួមសាមគ្គីគ្នាចេះប្រមូលគ្នាដើម្បីដំណោះស្រាយដោយល្អសន្តិវិធីក្នុងផ្លូវនៃពុទ្ធសាសនាអត់មានរឿងអីចាក់រុកគ្នាគ្នាដើម្បីបំផើងនៅសំណុំរឿងចេញពីវត្តអារាមទៅទេញាតិញោមនេះគឺជារឿងមិនល្អទេញាតិញោមសង្កេតមើលមើលរឿងដែលគេចោះកសែតរឿងដែលគេផ្សាយក្នុងសារព័ត៌មានតិចតិចទៅលើបុគ្គលនេះតិចតិចទៅលើរឿងនេះកើតឡើងចេញពីវត្តដោយសារអីគឺមកអំពីរឿងដែលមិនចោះសំរងគ្នាដើមកំណើតតែមួយគត់រឿងមិនចោះសំរងគ្នារឿងមិនស្គាល់ខ្លួនឯងជាប្រមាណរឿងមិនស្គាល់ប្រយោជន៍របស់ខ្លួនឯងនិងរឿងដែលមិនស្គាល់តែខ្លួនឯងជានរណានឹងបានរឿងហ្នឹងចេញមកពីវត្តអារាមរឿងហ្នឹងធ្វើឲ្យសង្គមគេយកទៅផ្សាយព័ត៌មានក្តីកសែតក្តីចោះខូចតែត្រឹមពុទ្ធសាសនានៃយើងអត់មានខូចសាសនាគេទេណាញោមបើសិនជាយើងមានរឿងគឺខូចសាសនាយើងហើយក៏មិនបានអាប់អោនសាសនាអ្នកដតីដែរសាសនាអ្នកដតីគេហៅថាពីហិរៈសាសនាគឺមិនបានខូចជាមួយយើងទេគេមានតែលើដំណឹងយើងតាមកសែតតាមព័ត៌មានគេមានតែសុបាយចិត្តសុបាយចិត្តតែណោះឃើញទេឮតែបនបនឥឡូវបែរជាបាសហើយឥឡូវបែរជាបាបហើយឥឡូវបែរជាបែកបាក់ហើយចេញមកពីអសបឃើញញាតិញោមមើលបែកក៏បោបាសក៏បោបាត់ក៏បោបងក៏បោឃើញទេអញ្ចឹងទេរឿងហ្នឹងឯងគឺវាលេចធ្លោចេញមកពីក្នុងចង្កោមនៃយើងអត់ចេះសាមគ្គីគ្នាការសាមគ្គីគ្នាសំបីនៅក្រសួងអប់រំយុវជននិងកីឡាញាតិញោមដាក់ក្នុងសិភៅក្មេងក្មេងរៀនថាបើសិនជាចង្កឹះមួយគឺអាចកាច់បាក់តែបើចង្កឹះមួយបាច់កាច់មិនងាយបាក់ទេអញ្ចឹងយើងសាមគ្គីគ្នាពុទ្ធសាសនាយើងទៅណាក៏សប្បាយដែរញាតិញោមវត្តណាក៏វត្តយើងដែរមិនអញ្ចឹងញាតិញោមតើអញ្ចឹងអត់ណាយាយណ៎ណ៎ហ្នឹងហើយទៅណាក៏វត្តយើងដែរទៅណាក៏ពុទ្ធសាសនាយើងតែមួយទៅណាក៏ប្រគុណម្ចាស់ជាស្រែបន់របស់យើងតែមួយប្រគុណម្ចាស់ព្រះអង្គវត្តណាប្រគុណម្ចាស់ព្រះអង្គត្រូវជាកូនរបស់ញាតិញោមណាកាលណាជួលបុស្សក្នុងព្រះសាសនាជាកលបុត្រដ៏ស្អាតចេញមកអំពីព្រៃគឺកិលេសជួលមកក្នុងវត្តដើម្បីបដិបត្តិរលាស់ខ្លួនចេញចាកកាមគឺជាព្រះសង្ឃរបស់យើងទាំងអស់អត់មានសង្ឃនេះ
អត់មានលោកនេះហើយក៏អត់មានលោកក្មួយលោកកូនណាញាតិញោមតិចច្រឡំហៅលោកក្មួយអីអត់ទេគ្មានក្មួយញោមឯងទៀតទេហើយច្រឡំហៅលោកកូនអីក៏អត់មានដែរដែលហៅលោកកូនណាបែបដែលអត់ឲ្យញោមទេតើហៅលោកក្មួយលោកប្អូនលោកបងអាត្មាកាលណាគេហៅថាបើសិនហៅដល់លោកចៅអាត្មាឆ្លើយតបថាម៉េចដែរលោកយាយបើហៅអាត្មាលោកក្មួយម៉េចដែរអ្នកមីងបើហៅអាត្មាលោកបងម៉េចដែរមីអូនបើហៅគេបងគេមិនហៅអូនខ្មែរយើងមិនអញ្ចឹងញាតិញោមណោះញាតិញោមណោះហ្នឹងហើយបើញាតិញោមហៅអាត្មាលោកបងអាត្មាត្រូវហៅម៉េចដែរអ្នកប្អូនម៉េចដែរមីអូនហើយកុំថាអាយុ40មកហៅអាត្មា20ជាងហៅលោកបងអាត្មាក៏ហៅអូនដែរតើព្រោះអីព្រោះហៅអាត្មាបងបើហៅអាត្មាលោកប្អូនហៅអ្នកបងហៅលោកបងវិញទៅតែសូមបញ្ជាក់ញាតិញោមថាចូលមកបួសក្នុងព្រះសាសនាហើយគ្មានលោកប្អូនទៀតទេហើយក៏គ្មានលោកចៅទៀតដែរហើយក៏គ្មានលោកក្មួយទៀតដែរក៏គ្មានលោកបងលោកតាលោកអ៊ំអីដែរញាតិញោមតែបើគ្រូអាត្មាមួយឥឡូវលោកសកុតដែរហើយតើអ្នកណាហៅលោកតាថាដាក់គេវិញអញដែលយកយាយហើយពីកៅឥឡូវលោកសកុតដែរញាតិញោមហ្នឹងហើយលោកជាអបជាអាត្មាកាលនៅសាមណេរហើយតើហៅខ្ញុំកណាសុំថ្វាយអង្គមលោកតាអញដែលយកយាយហើយពីកៅហៅវិញតាហ្នឹងហើយឥឡូវយើងហៅលោកម្ចាស់គ្រប់អង្គហ្នឹងហៅឲ្យម៉េចបានសមញាតិញោមបងហៅថាម៉េចឆ្លើយមកកំបោយងក់ណាយើងថ្មហ្នឹងអាចអង្គុយញាតិញោមម៉ាក់ហៅលោកម្ចាស់ហ៎យ៉ាងហើយបើតែយើងអត់ចេះហៅទេយើងហៅប្រគុណម្ចាស់ទៅឬក៏យើងហៅព្រះដេចគុណទៅប៉ិនកៃលោហៅព្រះដេចគុណនោះម្ដាតយើងអត់មានថ្មិញតុបទៅហៅវាមិនត្រូវហៅផលិតត្រឡប់មុំហៅដេចគុណត្រូវណាញាតិញោមអញ្ចឹងហៅប្រគុណម្ចាស់ទៅហៅលោកម្ចាស់គ្រប់ព្រះអង្គអីទៅហៅប្រកាសណាអញ្ចឹងទៅឲ្យតែប្រកាសហៅមកកណោនោះញាតិញោមខ្លាចតែខ្ជិលហៅមានខ្លះខ្ជិលហៅទៀតណាអើយលោកនេះអើយលោកនោះយូរយូរទៅបួសមុនលោកទៀតណាអ្នកគេហៅថាដូចលោកកអាហ្នឹងព្រះអង្គដែលបួសអសាច្រើនជាងលោកហៅថាលោកនេះលោកនោះតែមានញាតិញោមខ្លះអត់ទាំងដែលបួសទេហៅលោកឯងលោកកមកនេះលោកកទៅនោះអាហ្នឹងសេះរឿងមួយរឿងធ្ងន់ញាតិញោមហ្នឹងណាដែលហៅអញ្ចឹងហ៎អូយលោកប៉ោឡែអញឮតាទេលោកហ្នឹងលោកហ្នឹងសើលោកហ្នឹងហៅលោកលោកទៅអាត្មាមិនដឹងទេតែញាតិញោមគិតទៅទៅបើបួសមុនអាត្មាហៅអាត្មាលោកទៅណាអញ្ចឹងហ៎តិចទេអញ្ចឹងញាតិញោមខឹងអូកុំខឹងខឹងខឹងទៅប្រយ័ត្នឆាបចាស់ណ៎កុំខឹងអីអាត្មាបញ្ជាក់ឲ្យញាតិញោមយល់នេះលោកម្ចាស់តូចតូចចឹងតិចច្រឡំមកអុយលោកនេនអីលោកសាមណេរអត់មានទេញាតិញោមលោកម្ចាស់តូចចឹងណាហៅលោកម្ចាស់ឬក៏ហៅអង្គនេនក៏យើងស្រួលហៅដែរហៅព្រះអង្គប្រគុណម្ចាស់ឲ្យទៅក៏ស្រួលហៅដែរមែនអាងដែរអីលោកសាមណេរលោកសិល10ឯងនេះដូច10ដែរអាយុច្រើនជាងលោកទៀនបាច់ថ្វាយអង្គមតែហ្នឹងសិរឿងរឿងមួយដែលក្តៅកកុកឯងញាតិញោមដែលប្រកាន់ខ្លួនចឹងហ៎សិលសិល10ហ្នឹងញាតិញោមហ៎10ហ៎អត់ទេ8ហ៎អត់8ហ៎សមាទាននៅ10ខ្លះ10ខ្លះហ
ហ្នឹងហើយឲ្យ10ស្លៀកសពាក់សអត់មានខ្លាចលោកនេនទេខ្លាចទេអត់មានតែអីខ្ញុំកណាសិលស្មើលោកសាមណេរណាខ្ញុំកណាអត់ទេសិលដូចគ្នាអាយុខ្ញុំកណាស្មើនឹងតាទួតលោកសាមណេរទៀតចឹងអត់មានគោរពលោកទេអត់មានគិតចឹងទេអត់ទេណាចឹងជួយអយើងទោះសិល10កដោញាតញោមព្រះដ៏មានវិភិឲ្យឈ្មោះថាជាហៃអ្នកភេទហៃអ្នកភេទហ្នឹងបានន័យថាម៉េចញាតញោមភេទដូចដំឲ្យសូនភេទថោកទាបញាតញោមហៃអ្នកភេទចំណែកលោកម្ចាស់សាមណេរជាឧត្តមភេទភេទខ្ពង់ខ្ពស់ពស់ជាងយើងញាតញោមណងាយខ្ពស់ជាងយើងណាអត់មានច្រឡំហៅលោកនេះលោកនោះទេណាញាតញោមហៃក៏មានខ្លះມັນទាំងហ៊ាននិយាយជាមួយលោកទៀតផងញាតញោមដែលឮណាបើពូពូនឹងអ៊ំអ៊ំតាតាមិនសូវចោតទេចោតរឿងចាស់យាយយាយមីងមីងបងស្រីស្រីបូនស្រីស្រីនិយាយជាមួយលោកសត្វអាត្មាដែរដែលឮនិយាយអាត្មាដែរទេអាត្មាសាយធោពេលខ្លះមានលេខទូរស័ព្ទគេស្គាល់លេខអាត្មាទេតអាត្មាអាយុផែ40ជាង50អីហ្នឹងណាហៅឡូដីគុណអាត្មាថ្វាយអង្គមដល់អាត្មាថ្វាយអង្គមអាត្មាមិនដឹងឆ្លើយថាម៉េចវិញដល់អាត្មាដាក់កណាកណាអីទេថ្វាយចុះអញ្ចឹងហ៎ពេលខ្លះនិយាយអាត្មាអីទៅពេលខ្លះអាត្មាចម្រើនពរគាត់ចម្រើនពរដែរទៅហើយចង់ដូចបោកនឹងបោកប៉ះគ្នាណាខ្ញុំយើងចម្រើនពរគាត់ចម្រើនពរដែរអាត្មានេះអាត្មាគាត់អាត្មាដែរតែហ្នឹងជារឿងមួយទៀតដែរញាតិខ្ញុំអញ្ចឹងយើងហាត់ពុតចិត្តណាសាមគ្គីគ្នាសបាយសបាយទេញាតិខ្ញុំធ្វើបន់អញ្ចឹងសបាយណាអត់មានកើតទុកអីប្រហែលថ្ងៃហ្នឹងពិបាកចិត្តអីទេអត់ទេអត់ទេណាតើសើចឲ្យបានច្រើនញាតិខ្ញុំអាយុវែងមួយថ្ងៃសើចបាន50ស្ញែងអីទៅណាអាយុវែងហើយគ្មានចេះជ្រួញអីទេបើជ្រួញក៏ជ្រួញតែមុខដែរញាតិខ្ញុំប៉ិនប្រមាត់បេះដូងជ្រួញឯងព្រោះសើចយោយងបើលឺអញ្ចឹងចេញពីហ្នឹងទៅដើរតែសើចទៅដើរសើចគេសួរយាយមិនក៏ដើរសើចយីលោកប៉ាឡៅនោះប្រាប់ខ្ញុំណាសើចឲ្យបាន50ស្ញែងឥឡូវសើចទៅបាន49ណានៅតែមួយទៀតគ្រប់50ស្ញែងណាអាហ្នឹងស្រែកញាតិញោមឯណាសាមគ្គីគ្នាសប្បាយញាតិញោមណាតែឡូវសំរិទ្ធនានិមន្តអនុថែម្ដងព្រោះអ្នកឯងចិត្តកន្លះម៉ោងហើយញាតិញោមជាផ្លេចអនុថែអាងហៅលោកមកណាញាតិញោមណាហ្នឹងហើយសំរិទ្ធនាលោកម្ចាស់អនុថែពនាមភតៈបណិតោភិនវុទ្ធីព្រះអង្គគង់នៅកុដិលេខ22វត្តបទុមវតីរាជធានីភ្នំពេញអញ្ចឹងសូមព្រះអង្គបញ្ជាក់ខ្ញុំកណាបញ្ជាក់មករយៈនេះគឺបញ្ជាក់អំពីការសាមគ្គីគ្នាក្នុងព្រះសាសនានាំមកនៅសុខខ្ញុំកណាចង់ដឹងឲ្យអនុថែបញ្ជាក់មើលតើក្នុងព្រះសាសនានេះយើងធ្វើយ៉ាងម៉េចទៅបដិបត្តិយ៉ាងម៉េចក្នុងព្រះសាសនាដោយល្អហើយព្រះសាសនានេះផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់យើងជាអ្នកគោរពប្រណិប័តការប្រណិប័តដ៏ល្អក្នុងសាសនានោះចឹងទេសូមអនុថែនិមន្តបញ្ជាក់សេចក្តីនោះប្រគេនលោកម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់ឲ្យបានជ្រាបក្នុងនៃសេចក្តីនឹងផងសូមរតនានិមន្តសូមអនុមោទនី
នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសៈនមត្ថោរតនតយស្សៈនមេមិហំខ្ញុំប្រករណាម្ចាស់សូមលំអត់លំអោនកាយវិចាយចិត្តគោរពនមស្ការចំពោះព្រះរតនត្រ័យទាំងឡាយ3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដែលជារតនឯកនៅក្នុងលោកដោយសេចក្តីគោរពសង្ខេបបែបខ្លីតែប៉ុណ្ណេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរព្រះអនុថេរទាំងព្រះវិខោទាំងសាមណេរគ្រប់ប្រអង្គដែលជាសហធម្មិកៈនៅក្នុងពុទ្ធសាសនបណ្ឌលនៃយើងនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលប្រគល់ចាស់ញាតិញោមបានចែងចូលរួមនៅក្នុងកម្មវិធីបុណ្យទូដងរុក្ខមូលនាវត្តទួលឃ្លាំងនាវេលាអាកាសនេះអញ្ចឹងដោយថ្ងៃនេះយើងសុទ្ធតែជាអ្នកត្រត្រង់នៅព្រះពុទ្ធសាសនាជាអ្នកត្រត្រង់នៅអាវាទរបស់ព្រះសម្មាសម្ពុទ្ធហើយយើងបានមកប្រព្រឹត្តនៅព្រះមច្ឆរិយធម៌ជាមួយគ្នាដើម្បីជាកិច្ចចម្រើននៅសេចក្តីស្រឡាញ់គ្នាផងបញ្ជាក់នៅការសាមគ្គីគ្នាផងបញ្ជាក់នៅការគោរពការបដិបត្តិត្រត្រង់នៅព្រះធម៌របស់ព្រះពុទ្ធជាមួយគ្នាផងនឹងដើម្បីជាគោលការណ៍ក្នុងការយើងត្រត្រង់នៅព្រះពុទ្ធសាសនារបស់ព្រះអនាវរណញ្ញាណជាអង្គម្ចាស់នៃយើងឲ្យបានស្ថិតថេរគង់វង្សចេរកាលតរៀងទៅពីព្រោះព្រះសម្មាសម្ពុទ្ធបានត្រង់ត្រាស់សម្ដែងហើយថាហេតុដែលនាំឲ្យព្រះសទ្ធមឬក៏ព្រះសាសនាស្ថិតថេរគង់វង្សបានយូរដោយហេតុបរិស័ទទាំងឡាយ4ពួកគឺភិក្ខុភិក្ខុនីឧបាសកឧបាសិកាទាយុទាយិកាដែលជាបរិស័ទរបស់ព្រះពុទ្ធសាសនាជាអ្នកសិក្សាធម៌ដោយគោរពជាអ្នកត្រត្រង់នៅព្រះធម៌ដោយគោរពជាអ្នកត្រេះរិះនៅព្រះធម៌ជាអ្នកបានត្រេះរិះពិចារណានិងគោរពបដិបត្តិនៅព្រះធម៌ដោយគោរពដោយយកចិត្តទុកដាក់ហើយជាពិសេសតទៅទៀតនោះគឺបរិស័ទទាំងឡាយ4ពួកនោះឯងចេះស្រឡាញ់គ្នាចេះសាមគ្គីគ្នាចេះដឹងសុខទុក្ខរវាងគ្នានឹងគ្នាព្រះសង្ឃដែលជាឧត្តមភេទដឹងសុខទុក្ខបរិស័ទបរិស័ទដែលជាហីនភេទដឹងសុខទុក្ខអំពីព្រះសង្ឃតដោយការឧបត្ថម្ភនៅបច្ច័យទាំងឡាយ4ចំពោះព្រះភិក្ខុសង្ឃហើយនៅក្នុងថ្ងៃនេះអាត្មាភាពឃើញប្រគុណចាស់គ្រប់ព្រះអង្គដែលជាក្មេងក្មេងញាតិញោមអាត្មាភាពមានសេចក្តីជ្រះថ្លាខ្លាំងណាស់ដោយអាត្មាស្រមៃនៅឃើញការដែលអាត្មាភាពទៅតែនឹងបួសកាលពីអាយុ15 13 14ឆ្នាំដោយប្រគំចាស់តូចតូចគ្រប់អង្គអញ្ចឹងហើយក៏ជាហេតុនាំឲ្យយើងមានបិតិសាមណោះរីករាយណាស់ញាតិញោមដោយព្រះអង្គនៅក្មេងក្មេងព្រះអង្គបានលះនៅកាយទុច្ចរិតវចីទុច្ចរិតមโนទុច្ចរិតលះនៅកិលេសដែលជាគ្រឿងជាប់ជំពាក់នៅខណ្ឌសន្តានចិត្តនៃសត្វហើយព្រះអង្គបានលះនៅភេទជាគិរីវាសមកត្រត្រង់នៅសម្ពុតកោសាយភ័ស្សដែលជាទង់ជ័យព្រះរហន្តនៅក្នុងពុទ្ធសាសនាយើងញាតិញោមជ្រះថ្លាទេញាតិញោមក៏ឃើញព្រះអង្គអញ្ចឹងជ្រះថ្លាណាស់ទោះបីជាបាន3ឆ្នាំក៏ដោយ4ឆ្នាំក៏ដោយសត្វតែតើបួសឬក៏បួសយូរហើយកូនចាស់
បួសខែដែរណាមិនមែនទៅទៅបួសមុនកម្មវិធីបន់ហ្នឹងទេណារាប់ឆ្នាំហើយហើយសត្វកងវត្តនេះទាំងអស់ឲ្យព្រះអង្គហ៎មកពីវត្តផ្សេងផ្សេងណាសេចក្តីជ្រះថ្លាញាតិញោមសម្លឹងមើលហើយពិចារណានៅក្នុងព្រះពុទ្ធសាសនាយើងណារួបរួមអញ្ចឹងញាតិញោមហើយញោមប្រៀបធៀបទៅកូនញោមនៅផ្ទះដែលអត់បួសណាតើពេលហ្នឹងណាក្មេងប៉ិនប៉ិនប្រគុណម្ចាស់អាយុប៉ិនប៉ិនប្រគុណម្ចាស់កំពុងធ្វើអីញាតិញោមមកខ្លះនៅកំពុងទាលុយម្ដាយទិញនំទេណាណែខ្លះទៅក៏កំពុងតែរត់លេងត្នេះត្នោខ្លះច្រៀងខារ៉ាអូខេខ្លះកំពុងនៅសប្បាយនៅអំពើបាបកម្មផ្សេងផ្សេងតែប្រគំចាស់ដែលព្រះអង្គលះបង់បានពេលនេះគឺព្រះអង្គកំពុងតែប្រព្រឹត្តនៅព្រះមច្ឆរិយធម៌ជាមួយនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអញ្ចឹងពុទ្ធសាសនាយើងគឺមានតម្លៃត្រង់ហ្នឹងញាតិញោមមានតម្លៃត្រង់ដឹកនាំមនុស្សឲ្យគេចផុតអំពីសេចក្តីអាក្រក់មករកនៅកល្យាណធម៌គឺសេចក្តីល្អធម៌ដ៏ប្រពៃសម្រាប់អប់រំខាងសន្តានរបស់យើងអញ្ចឹងព្រះមហាថេរព្រះអង្គបានបញ្ជាក់ខាងដើមឲ្យពីរឿងការសាមគ្គីគ្នាការស្រឡាញ់គ្នានៅក្នុងព្រះពុទ្ធសាសនាយើងឲ្យព្រះអង្គក៏អរតនីនិមន្តអាត្មាក៏ដូចជាការផ្ដល់នូវឱកាសសម្រាប់ខ្ញុំកណ្ដាអាត្មាភាពចូលរួមសម្ដែងនៅបទពិសេសទេសនាតេតិនទៅនឹងបញ្ហាព្រះពុទ្ធសាសនាយើងគោលការណ៍នៅក្នុងព្រះពុទ្ធសាសនាផលប្រយោជន៍នៃការគោរពបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាយើងតើបានអ្វីខ្លះអញ្ចឹងព្រះពុទ្ធសាសនាយើងបើសិនជាញាតិញោមចង់យល់គឺដំបូងឡើយត្រូវតែយល់អំពីពាក្យថាសាសនាសិនពាក្យថាសាសនាគឺជាពាក្យព្រៀនប្រដៅពាក្យទូមានពាក្យអប់រំដល់ឲ្យយើងយកពុទ្ធៈដាក់ខាងដើមហៅថាពុទ្ធសាសនាគឺពាក្យទូមានព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធពាក្យព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធគឺបានដល់ពុទ្ធអាវាទទាំងឡាយដែលព្រះអង្គបានសម្ដែងទុកនៅក្នុងគម្ពីរបត្រាយវិដកគឺមានព្រះសតន3ដកព្រះវិន័យ3ដកព្រះអភិធម្ម3ដកដែលគោលរួមសង្ខេបឲ្យខ្លីមកនៅត្រឹមសិលសមាធិបញ្ញាដែលជាធម៌លម្អនៅក្នុងសាសនាយើងហើយសាសនានេះគឺមាន2យ៉ាងទៅទៀតញាតិញោមមានពាហិរៈសាសនាមានពុទ្ធសាសនាហើយចំពោះពាហិរៈសាសនាគេអាចហៅបានមួយទៀតហៅថាសាសនាអង្វរកបានតែចំពោះពុទ្ធសាសនាគេហៅមួយទៀតហៅថាសាសនាអង្វរកមិនបានសាសនាដែលអង្វរកបានគឺបានន័យថាមេសាសនាគេនោះគេអនុញ្ញាតឲ្យអ្នកណាទ្រទ្រង់សាសនាគេមានការអង្វរកចំពោះព្រះជាម្ចាស់មានការអង្វរកចំពោះវត្ថុសាសិទ្ធគ្រប់គ្រប់យ៉ាងញាតិញោមពីព្រោះហេតុដែលនាំឲ្យកើតសាសនាមាន3យ៉ាងទី1សេចក្តីខ្លាចទី2ការខ្វះខាតទី3សេចក្តីត្រូវការខ្លាចសេចក្តីត្រូវការនឹងការខ្វះខាតដែលជាហេតុនាំឲ្យកើតសាសនាអញ្ចឹងសាសនាណាក៏ដោយពាហិរៈសាសនាក្តីពុទ្ធសាសនាក្តីគឺកើតឡើងដោយហេតុនឹងទាំងអស់ចំពោះសាសនាណាដែលអង្វរក៏បានគឺពេលដែលមនុស្សជួបទុក្ខទោសគ្រោះថ្នាក់ភ័យយន្តរាយផ្សេងផ្សេងញាតិញោម
គេតែងតែអង្វរកដល់វត្ថុស័ក្តិសិទ្ធិព្រៃភ្នំក្រំថ្មគិរីបពតាបើសិនជាព្រមមាញ់សាសនាគេអង្វរកទៅដល់ព្រះអិនព្រះព្រមព្រះយសោព្រះនរាយព្រះវិស្ណុជាដើមយ៉ាងទៅដែលជាវត្ថុនៅក្នុងសាសនាគេជារតនៈនៅក្នុងសាសនាគេមានសាសនាខ្លះទៀតឲ្យមនុស្សអង្វរកឲ្យបន់ស្រន់រហូតទៅដល់ឲ្យមនុស្សជួយយកបាបពីខ្លួនហើយព្រះនោះឯងអាចទទួលបាបកម្មពីមនុស្សនោះដែលជាអ្នកត្រត្រង់សាសនារបស់គេដោយឡែកចំពោះពុទ្ធសាសនាយើងដែលត្រង់ឲ្យឈ្មោះថាសាសនាអង្វរកមិនបានគឺត្រង់ចំណុចថាព្រះពុទ្ធសាសនាគឺអាងទៅលើទ្រឹស្ដីកម្មផលអ្នកណាប្រព្រឹត្តធ្វើកម្មយ៉ាងណាអ្នកនោះឯងត្រូវតែទទួលកម្មយ៉ាងនោះកល្យាណការីកល្យាណាំងអ្នកធ្វើល្អបានល្អបាបការីចបាបកាំងអ្នកណាធ្វើអំពើអាក្រក់តែងតែទទួលផលអាក្រក់អញ្ចឹងញាតិញោមណាយើងទាំងអស់គ្នាជាពុទ្ធបរិស័ទទាំងកុហកក្តីទាំងបព្វជិតក្តីយើងមានសិទ្ធិត្រឹមតែប្រព្រឹត្តនូវកម្មតែប៉ុណ្ណោះញាតិញោមប៉ុន្តែត្រង់ផលនោះគឺយើងមិនអាចចង់បានស្មាល់ណាចង់បានពេលណាមិនបានទេញាតិញោមចំពោះផលណាអញ្ចឹងយើងមានអំណាចត្រឹមតែការប្រព្រឹត្តនូវកម្មតែផលរបស់កម្មគឺអាស្រ័យទៅលើកម្មវិបាកចេញឲ្យផលញាតិញោមសំពុតបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា